បាទសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់ដែលកំពុងតែតាមដានទស្សនាខេមខា168ទាំងអស់ជាទីគោរពអរគុណបងប្អូនដែលបានចំណាយពេលដ៏មានតម្លៃចូលមកទស្សនានៅវីដេអូមួយនេះរបស់យើងខ្ញុំខ្ញុំសូមណែនាំឡានមួយគ្រឿងទៀតជូនបងប្អូនដែលកំពុងតែស្វែងរកឡានសម្រាប់ជីលក្ខណៈក្រុមគ្រួសារឬក៏លក្ខណៈផ្លូវការងារដំណើរជិតឆ្ងាយជាពិសេសគឺដំណើរទៅកាន់តំបន់ខ្ពង់រាបមានតំបន់ភ្នំឬក៏តំបន់ដែលមានផ្លូវពិបាកអូខេអញ្ចឹង Mitsubishi ម៉ាក់វាគឺ Mitsubishi ស៊េរីឈ្មោះវាគឺ Montero Montero ឆ្នាំ94បងប្អូនណា Montero ឆ្នាំ94ឡានហ្នឹងវាស្អាតទេបងប្អូនណាឡានស្អាតទេកង់អីគឺតែថ្មីស្អាតច្នាប់តែមកណាឡាននេះណាណាបងប្អូនយកទៅធានាជូនធានាថាមិនខំឡងទេឡានឯកសារគឺមានគ្រប់ទាំងអស់ណាឯកសារអីគឺមានគ្រប់អត់ខ្វះទេហើយបងប្អូនអាចជិះបានគ្រប់ខេត្តក្រុងទាំងអស់ក្នុងស្រុកខ្មែរធានាឡានគ្រឿងក្រមគឺហាប់ណែនល្អអត់មានពុកអត់មានច្រេះអត់មានដាច់ដោយលាត់អីទេណាឡានខ្ញុំអត់និយាយរឿងទឹកថ្នាំដល់ទឹកថ្នាំស៊ីនេះពូនេះគេមិនងាយគេមិនងាយនេះទេណាបងប្អូនណាទឹកថ្នាំវាមិនងាយច្រេះចាប់ឬក៏បើទៅបែរនេះគេមិនងាយបាញ់ដែរពូឡានវាត្រូវការផ្លូវរុកដប់រុកព្រៃអញ្ចឹងគេមិនទៅបាញ់អីច្រើនទេឡានចង្កូតឆ្វេងណាឡាននេះចង្កូតឆ្វេងហើយប្រើមកសុទ្ធតែល្អមែនទែនបងប្អូនយកទៅគឺត្រង់ថាក្រឡត្រង់ថាទីមួយវាចំណាយសាំងតិចចឹងចំណាយប្រេងតិចហ្នឹងហើយវាមិនថាប្រេងតិចទេបើថាតម្លៃវាធូរថ្លៃអញ្ចឹងវាសន្សំចំណាយបងប្អូនណាអូខេលេខអូតូលេខអូតូមានកាពីតាស់ណាមានកាពីតាស់យន្តឡាននឹងស្អាតមែនទែនហ្មងយន្តនេះជូនបងប្អូនត្រឡប់បើនិយាយរឿងតម្លៃវិញគឺក្រោម3000មានន័យថា2ជាង2000ទេបងប្អូនណា2000គេមិនប្រាប់ថា2000ប្រមាណទេប៉ុន្តែគេក្រោមជាង2000ទេមិនដល់3000ទេអាចថា2008 2007អីហ្នឹងឯងណាតែដើម្បីព័ត៌មានឲ្យកាន់តែច្បាស់សូមបងប្អូនចុចទៅម្ចាស់ឡានគេតែម្ដងទៅណាលេខទូរស័ព្ទម្ចាស់ឡានខ្ញុំសរសេរនៅនៅចំណងជើងហ្នឹងស្រាប់ហើយបងប្អូនអាចខលទៅជួបម្ចាស់ឡានតតែម្ដងទៅហ្នឹងហើយអរគុណច្រើនជាចុងក្រោយសូមបងប្អូនជួយ like និង subscribe នៅ channel ផងដើម្បីទទួលបានវីដេអូថ្មីថ្មីទាក់ទងនឹងឡានលក់ស្អាតស្អាតថ្មីថ្មីនៅក្នុងស្រុកខ្មែរយើងតម្លៃសមរម្យណាអរគុណជម្រាបលា